យូរហើយដែលស្គាល់ព្រះមហាដំបងដែលព្រះមហាវិមលធម្មមានថេរាធិការនៅក្នុងអង្គមហាសន្និបាតសង្ឃតែក្នុងការនោះខ្ញុំកណែមិនតាន់បានស្គាល់គៀកកាត់អីទេប៉ុន្តែចាប់អារម្មណ៍កន្លែងព្រះមហាវិមលធម្មមានថេរាធិការគ្រប់គ្រងការសិក្សាដែលលើកឧទាហរណ៍ខ្ញុំកណែបានចាំច្បាស់ដែលជនជាតិយើងមិនមានការរីកចម្រើនដោយសារតែរឿងប្រកាន់បុរាណប្រកាន់សម័យហ្នឹងហើយមិនគ្រប់គ្រងការសិក្សារបស់ព្រះសង្ឃឲ្យព្រះសង្ឃហ្នឹងកាន់តែតាមរបៀបបុរាណនៅតែសូត្រធម៌អត់ប្រែអីចឹងហើយព្រះមហាបានលើកឡើងថានៅពិភពលោកខាងក្រៅហ្នឹងគេបង្រៀនមិនត្រឹមតែមនុស្សទេស្វាក៏គេបង្រៀនចេះលេងប៉ាហ៊ីអស់ទៅហើយឯងនៅតែសត្វខ្លះហ្នឹងវាស្ដាប់អង់គ្លេសបានទៅទៀតនោះត្រីផ្សោតខ្លះហ្នឹងចេះ1 2 3 4 5អីចឹងទៅឯងនៅតែដេញឆាន់បាយតលាក់បាយឲ្យប្រែតដដែលអត់អាប់ដេតសោះហើយខ្ញុំកណែចេះតែគួចក្នុងចិត្តទៅទេតាមធម្មតាខ្ញុំកណែមិនសូវដែលចូលចិត្តប្រធារៈដែលមានវ័យចាស់ទេពីព្រោះណាមួយលោកប្រហែលជាមិនបានរៀនសូត្រអីហើយលោកប្រកាន់តារឿងអញ្ចឹងមិនអនុញ្ញាតឲ្យក្មេងៗរៀនសូត្រអីដល់ប្រធារៈអង្គនេះវ័យចាស់ប៉ុន្តែគំនិតអាប់ដេតនឹងចង់ស្គាល់ពេញចិត្តតាំងពីនឹងមកហើយអញ្ចឹងបានថាអ្វីដែលមាននៅក្នុងខាងក្នុងបាននិយាយមកចេញហើយខ្ញុំណាចេះតែគិតថាជាប្រធារៈដែលគួរគោរពពីព្រោះអ្នកដែលគូជាទីគោរពជ្រះថ្លានឹងគឺអាស្រ័យទៅលើចំណេះដឹងផងហើយវ័យនឹងក៏សំខាន់ណាស់ដែរនៅក្នុងមហាប្រទេស4ដែលព្រះអង្គលើកពីមនុស្សដែលគេទុកចិត្តនៅក្នុងពុទ្ធសាសនានេះមាន4ទី1គឺអ្នកដែលធ្លាប់ស្ដាប់ផ្ទាល់ពីព្រះសម្មាសម្ពុទ្ធទី2អ្នកដែលរៀនចេះចាំព្រះបរិយត្តិទាំងអស់ហើយទី3បួសពីក្មេងរហូតដល់ចាស់ហើយទី4ត្រួតត្រងបរិយត្តិផងហើយបួសពីក្មេងដល់ចាស់ផងអញ្ចឹងព្រះមហាលោកមានទាំងពីរលោកយល់ដឹងច្រើនផងហើយនឹងវ័យនឹងល្មមស្ដីឲ្យពួកខ្ញុំកណាក្មេងៗបាន